អូរៀននៅក្រៅហ្នឹងគេនឹងចង់ចាំអូអឺចាក់គុំនាំជើងឲ្យគុំខៃទុកអឺមកទេស្អាតគេណែស្អាតខ្លាំងដល់น้องๆๆจ๊ะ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 บ้านน้องปั๊บโหเอาไว้เอาไว้พี่เร็วโอ้ยตาตําจอจอตําจอตาตาเออเล่นจังไทยเล่นปรังไดจริงไดกับเราจังจัดกงเอ็มมันชกนตุ๊บอ้อតើប្រាំនេះងាយនិយាយមានអាការឡើងសងសក់ណងណងអាតុងដៃអាតុងដៃទៅអាតុងអាតុងក្នុងក្រៅចាញ់វាអាតុងណងណងចាក់តុងចាក់ណងអូរៀនប្រាំនៅក្រៅអញ្ចឹងអូអងនេះអត់ជួយគ្នាម្នាក់ដងអញ្ចឹងណាអូយមិនទៅប្រាំអូច្រើនចាក់អាតុងនោះច្រើនចាក់ស្រាមស្រាមអាតុងចាក់ស្រាមឡងពេញអីជូនណែនៅកៅចាក់ជូនហ្នឹងអានោះខ្លាំងជើងណានៅក្រៅចាក់ជូនហ្នឹងអូយអូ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 តាទៀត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 អត់ហើយលំគ្នាអស់ហើយអឺអឺណាទីវាណាអាតុងនៅក្រៅលេងនៅក្រៅអាថៃអស់ហើយលេងនៅក្រៅថៃយ៉ាងតុងដៃហើយអូថៃចាប់កែលេលេងនឹងឡើងប្រឹងនៅក្រៅថៃត្រែងកូនពេងពេងត្រែងត្រែងមិនដួលដួលបាត់តោះចិត្តអីចិត្តអីប៉ាពើយ7 2កន្លះហើយញ៉ាំណាចូលចាក់គុំគុំមកចាក់គុំមកអូចាក់បងអើអូហ្នឹងចាក់គុំបងអើចាក់ទៀតស៊ី